บาทนี่บางบางตรอยจะเห็นอ่ะบางนี่บางใจยี่เบอร์ละคงจะใจฟ้อร้านมันนั่นตรงนั้นเลยบาทไม่ค่อยบางตะบกเลยโอ้ยที่นี่มันใจได้บางตะบกไหมบาทบาทต่อเสียงนี้ต้องยืนครับเธอจ้องนะยืนดังไงบาบกมังเวิร์ลแล้วมั้งมังเวิร์ลเข้ามามองมองอะไรฮะอันนี้แต่หลายคนคัดพายออกมันปูสิบกว่าปูเฮ้ยยืนอัดตั้งเลยมีปัญหาการกู้โจทย์อยู่ตั้งเลยบาบาក្រុមនឹងជំរាបសួរទៅដល់ប្រិមិត្តនេះបាត់ភ្នំអីក៏អីសាថ្មីហ៎បាទក្រុមនឹងជំរាបសួររយន្តស្រីទំនើបពីរគ្រឿងបុកគ្នានៅត្រង់ចំណុចផ្លូវបំបីជា4បណ្ដាលឲ្យរយន្តរងការខូចខាតយ៉ាងដំណំរយន្តប្រភេទម៉ាក់ស៊ីបបាទពណ៌ទឹកប៊ិចបាទដែលពាក់ស្លាកលេខភ្នំពេញបាទ PBS បាទ79និង58បាទបុកគ្នាជាមួយនឹងប្រភេទ Ford Ranger បាទគឺរងការខូចខាតយ៉ាងដំណំផងដែរហើយមិនដឹងថាក៏ដោះស្រាយដូចពីម៉េចបៃកង់បាទហ្នឹងបាទប្រិយជនស៊ីបៃកង់បាទហើយអូបុកពីក្រោយវិលហ្នឹងហើយវិលបុកវិលញ៉ាំទៅអូទៅទីនេះមកនេះចឹងបុកទៅចេះវិញបាទបុកចឹងឡានគាត់ដោយបាទម៉ាក់កណ្ដាលឡានយកវិលហើយអូចុះឥឡូវមិនហើយបងមិនហើយគេទៀនទៀមអីមិនទៅគេផងអត់ផងមកយកបងឯងសងឯងតែឡើងឯងដល់ឡាយកម៉ាំងវេឡើងអញ្ចឹងហីបុកឡើងវេវិលមកឈុំមកហ្នឹងវិលវិលមកឈុំហ្នឹងតិចមកទ្វីបាទហើយបើសិនជាបើសិនឥឡូវវិញណាគាត់អនុភាពឆ្លាតនេះបុកតាមបណ្ដាទ្វីហើយបាទអានេះឡាយយកធុកបុកបុកប្រដិតយើងហ្មងអូអរគុណមកបាទប្រិយមិត្តឥឡូវនេះយើងដឹងដោះស្រាយវារបៀបម៉េចទេបងឡានបងឯងមកពីណាបងខ្ញុំមកពីបាទគាត់មកផ្លូវតូចបាទវាយមើលកណ្ដុងនេះបាទខ្ញុំឆ្លងផុតដល់ផ្លូវហ្នឹងបាទគាត់មកឡានគាត់មកពីណាវិញបងខ្ញុំមកពីផ្លូវតូចបាទដល់ពេលគាត់មកផ្លូវតូចវាយមើលតែកណ្ដុងនេះបាទគាត់ថាឡាននេះខ្ញុំផុតដូចនិយាយដល់ផ្លូវនេះឡាននេះបើកចេញពីការប៉ັດបែបនេះបាទនោះទៅនៅដល់ហ្នឹងណាបាទនេះបើកបើកត្រង់ហីចឹងយីណាបើកនេះបើកចេញហីបើរ៉ាគុំនិយាយបកឯងមកឡានមិននៅដល់ហ្នឹងហីបាទមិនហើយបើកទៅមុខនេះអូនិយាយគ្នាមកចែកដែរបើកទៅមុខវិញបាទបាទដល់ស្រែងនេះទៅបងអើយតិចជួចដែរទេបាទបាទបាទអព្រមិនបីភ្លៀងហីបាទអព្រមិនយន់ Ford បាទខ្ទេចខាងមុខបាទដែលពាក់ស្លាកលេខភ្នំពេញបាទពីAB បាទ77បាទនឹង56បើតាមភពព័ត៌មានដែលយើងទទួលបានរយន្តប្រភេទម៉ាក់ Ford Ranger បាទ Voltrak បាទគាត់ធ្វើដំណើរតាមដោយផ្លូវភ្លោះបាទហើយចំណែក S10 បាទគាត់ធ្វើដំណើរតាមដោយផ្លូវបាទផ្លូវ51គេហៅថាផ្លូវ Pastor បាទបុកគ្នាត្រង់ចំណុចផ្លូវប្រវត្តិ8-4ស្ថិតនៅក្នុងសង្កាត់សាសម៉ីបាទខណ្ឌដូនពេញបាទគឺរយន្តទាំងពីរគ្រឿងនេះគឺរងការខូចខាតទាំងពីរគ្រឿងតែម្ដងហើយគាត់ពូគាត់ដល់ស្រែងនេះអត់ចេញទេហើយអត់ដឹងថាមូលហេតុអីទេបានបុកគ្នាអញ្ចឹងបាទគាត់មិនដឹងថាគាត់ធ្វើប្រហែសរៀងខ្លួនឬក៏យ៉ាងម៉េចបាទហើយយើងអត់ទាន់ដឹងថាខាងណាខុសខាងណាត្រូវទេយើងផ្សាយនេះគ្រាន់តែជាដំណឹងនៅខ្លួនជាព័ត៌មានបឋមដែលយើងទទួលបានពីពូគាត់មកពូគាត់និយាយគឺពូគាត់តាមសម្ដីបងប្រុសស្រីមិញគាត់ថាគាត់មកពីតាមផ្លូវប៉ាសទ័របាទហើយក្នុងទីដៅរបស់គាត់ហ្នឹងពីត្បូងពីជើងទៅត្បូងហើយចំណែកឯរយន្តប្រភេទ Voltrak បាទ Ford Voltrak បាទពីបាទបាទបងបាទបងម៉ាត់បាទបាទហើយចំណែករយន្ត Ford បាទគាត់ធ្វើដំណើរតាមមកដោយផ្លូវភ្លោះបាទ
ហើយក្នុងទីដៅរបស់គាត់ហ្នឹងពីលេចតកើតហើយក៏បានបុកគ្នាបាទត្រង់ផ្លូវបំបាយជា4បណ្ដាលឲ្យរយន្តទាំងពីរគ្រឿងរងការខូចខាតហើយយើងអត់ទាន់ដឹងថាដោះស្រាយដោយរបៀបម៉េចទេអត់ទាន់ដឹងថាយ៉ាងម៉េចយ៉ាងម៉ាណាតើតែខាងជំនាញគេលោកធ្វើការបានដឹងថាអ្នកណាខុសអ្នកណាត្រូវយើងមិនដឹងថាអ្នកណាខុសអ្នកណាត្រូវទេបាទហើយយើងផ្សាយនេះគ្រាន់តែជាដំណឹងនិងគ្រាន់តែជាព័ត៌មានធំទេព្រោះឥឡូវមេកពុះអាស្រាក់ភ្លៀងយ៉ាងខ្លាំងមែនទេបាទរយន្ត Ford បាទគ្រួនផ្នែកខាងមុខអាចចំណាយរយន្តប្រភេទ Zip បាទ Zip ពណ៌ដូចម៉េចបាទជាដំណើរខាងលើបៃកង់បាទខ្ទេចកាងបាទខូចខាតជាហៀងខាងក្រោយបាទហើយនឹងកាងមុខបាទគឺយ៉ាងដំណំផងដែរនៅត្រង់ចំណុចផ្លូវបំបាយ4ផ្លូវ51កាយនឹងផ្លូវបាទភ្លោះបាទពេលអង្ដួងបាទឪពុកគាត់កំពុងចរចាគ្នាហើយយ៉ាងតឹងសៃកមែនទែនហើយអត់ដឹងថាខាងណាខាងណាត្រូវទេតើតែខាងជំនាញលោកធ្វើការបាទហើយយើងសូមបញ្ជាក់ម្ដងទៀតហើយការនេះគឺការឡើងតាមបណ្ដោយផ្លូវភ្លោះកាយនឹងផ្លូវ51បាទគេហៅថាផ្លូវប៉ាស្ទ័របាទស្ថិតនៅក្នុងសង្កាត់អស់សាមីបាទខណ្ឌនុនពេញគឺរយន្តអានេះពីគ្រឿងនេះគឺរងការខូចខាតយ៉ាងដំណំមែនតើបាទឥឡូវដំណោះស្រាយបែបណាហើយបងสิบงบังมาไปนาไปมองมองพอจังมาดอแปะกระดานะพ่อนะดอคู่นะก็ไม่เป็นบกกองวลปีไปจุ่มตะลับคอยบาทบงบาทคางฟอร์ดเรนเจอร์เนี่ยแม่นบงนี่ประเภทรถยนต์มา Ford Ranger ปอสได้บ้านบักบกรถยนต์10มือรถยนต์គាត់รู้โรงการการภายในข้างมุกประเภทรถยนต์บ่า Ford Ranger ได้มีสลักเลขภูมิปิ้งปี AB 77 និង 56บักตามมาផ្លូវ114มาประเภทให้รถยนต์มา10คือធ្វើมาตามផ្លូវ51 Faster มาមកដល់ចំណុចផ្លូវបំបែក4នេះរថយន្ត10ត្រូវបានរថយន្ត Ford Ranger នោះបុកខ្ទាតទៅខាងក្រោយម្ដងឡើយបែកកង់ខណៈពេលដែលរថយន្តក៏បានបើកមកដល់ខាងមុខហើយមិញគឺការចរចាដល់ស្រ័យពួកគាត់គឺតតឹងសរសៃកបន្តិចប្រិមិត្តជនបាទរថយន្ត10នេះថ្លៃដែរប្រិមិត្តបាទ10ឬ Bacon Ford Ranger នោះក៏យើងធ្ងន់ដែរបុកឡើងប៉ើងផ្លូវបំបែក4ប្រិមិត្តជនតែមិនដឹងថាការចរចារបស់ពួកគាត់គឺបែបណាដល់ស្រ័យត្រូវណាបងតែឡើយដោះស្រ័យត្រូវនឹងពូការចរចាដោះស្រ័យត្រូវនឹងពូគេអត់ព្រមមួយទៀតរបស់គេថាយ៉ាន់ខ្ញុំមិនបាច់និយាយរបស់យ៉ាន់ក៏3000 10ណាពូអូនេះប្រិមត្តជនគឺម្ចាស់រជន